សូមជូនជួបចោតមកចាំមើលថានៅពេលដែលជូនជួបចោតបានឆ្លើយមកជាចំពោះលោកប្រធានអំបញ្ញមិញនេះគឺថាអ្នកប្រួយផ្ដើមគំនិតក្នុងការបង្កើតមន្ទីរស.26នេះគឺលោកសុនសេនតើលោកសុនសេននេះក៏មានសមាជិកជាអ្វីឲ្យជំនុំទី ប្រពន្ធនួនជាទេលោកកែក្រុមជាទីគោរពខ្ញុំសូមអរគុណនិងសូមឆ្លើយជូនដូចតទៅលោកគ្រូសុនសេនខ្ញុំនេះផ្លាក់ជាចំហជារដ្ឋមន្ត្រីក្រសួងការពារប្រទេសនិងជានាយកអគ្គសេនាធិការនៃកងទ័ពបដិវត្តន៍កម្ពុជា ក៏ប៉ុន្តែនៅក្នុងជួបបកគាត់ជាបុគ្គលទី7របស់បកកុម្មុយនីស្តកម្ពុជាបុគ្គលទី1គឺប៉ុលពតបុគ្គលទី2គឺនួនជាអនុលេខាទី1 បុគ្គលទី 3 គឺសោភឹមហើយយ៉ាន់អនុលេខាទី 2 ទទួលបន្ទុកភូមិភាគបូព៌ាបុគ្គលទី 4 គឺអ៊ុងជឿនហៅមុខជាអនុលេខាទី 3 ទទួលបន្ទុកលេខាភូមិភាគនិរដីថ្មី សូមបញ្ជាក់ថានិរដីចាស់វានៅទាំងខាងជើងផ្លូវលេខ4ទាំងខាងត្បូងផ្លូវលេខ4ឯចំណែកនិរដីថ្មីគឺវាមានតែផ្នែកខាងត្បូងផ្លូវលេខ4ថែមតំបន់25ពីដើមតំបន់25វាជារបស់ភូមិភាគពិសេស ក្រៅដល់7មេសាលេងមានភូមិភាគពិសេសទៀតហើយខ្ញុមសូមតរទៅទៀតបុគ្គលទី5របស់បកកុម្មុយនីស្តកម្ពុជាគឺលោកគ្រូអៀងសេរីហៅវ៉ាន់ជាសមាជិកពេញសិទ្ធិនៃអចិន្ត្រៃយ៍មជ្ឈិមបកទទួលភារៈការងារបរទេសទាំងជាមួយបកម៉ាក់លេនីនជាបងប្អូន ទាំងជាមួយរដ្ឋាភិបាលនៃប្រទេសនានាបុគ្គលទី 6 គឺវ៉ុនវ៉េនហៅបងវ៉ុនអូឈ្មោះគាត់ច្រើនណាស់ពេញធួសុខធួទទួលភារកិច្ចជាអបនិយោគ ទី 2 ឧបនាយកទី 1 ខ្ញុំភ្លេចបញ្ជាក់ឧបនាយកទី 1គឺលោករុអៀងសេរីឧបនាយកទី 2 គឺបងវ៉ុននឹងឯងជាបុគ្គលទី 6 ជាសមាជិកអចិន្ត្រៃយ៍ត្រៀមបុគ្គលទី 7 ចង់បញ្ចប់គេនៅក្នុងគណៈអចិន្ត្រៃយ៍គឺលោករុសុនសេនជាឧបនាយកទី 3 ប៉ុន្តែអំណាចសម្បើមណាព្រោះ ជាអ្នកទទួលខុសត្រូវខាងនគរបាលខាងសន្តិសុខនេះយើងខ្ញុំរាយការណ៍តាមឯកសារថ្ងៃ 9 ដុល្លារ 1975 ដូច្នេះកិច្ចការអី
ពីអង្គការទេព្រោះអត់មានឃើញឯកសារក៏ប៉ុន្តែគ្មានហេតុផលអីដែលអាចបដិសេធថា ពលពត មិនបាន ផ្ដើម កំណត់ទេ គឺ ពិតជា កំណត់ ផ្ដើម របស់ ពលពត ឯចំណែក ស្អី ក៏ដោយ ឲ្យ តែ ពលពត សម្រេច មានជា ក៏ មាន សិទ្ធិ សម្រេច ទេ ក៏ ប៉ុន្តែ ភារកិច្ច របស់ គាត់ ខាង គ្រប់ បែប យ៉ាង ដែល បក កុម្មុយនីស្ត កម្ពុជា ធ្វើ ទៅ លើ ផ្លូវ ឧក្រិដ្ឋកម្ម គ្រប់ បែប យ៉ាង គឺ នួនជា ក៏ អ្នក តាម ដាន ការ អនុវត្ត ដូច្នេះ សរុប មក ពលពត ជា អ្នក ប្រាំ កំណត់ សុនសេន ជា អ្នក អនុវត្ត តែ នួនជា ជា អ្នក តាម ដាន នេះ យើង ខ្ញុំ សរុប តាម ការ ដែល ឃើញ ផង ហើយ នឹង តាម ឯកសារ ថ្ងៃ 9 តុលា 1975 ផង នេះ សូម បញ្ចប់ សូម លោក ចៅ ក្រម ជ្រាប ការបង្កើតមន្ទីរស21នេះមានភារកិច្ចធ្វើអ្វីក្នុងការបង្កើតនោះមានលិខិតសម្រេចជាផ្លូវការពីថ្នាក់ណាមកទេហើយមន្ទីរស21នេះចាត់ថ្នាក់ក្នុងកម្រិតណាទៅនឹងមន្ទីរសន្តិសុខដទៃទៀតសូមអរគុណលោកចៅក្រមសូមបញ្ជាក់ថា ការចាត់តាំងរបស់ខ្មែរក្រហមក្នុងបកកុម្មុយនីស្តកម្បូឌាខ្ញុំសូមបញ្ជាក់ចឹងមិនងាយឃើញឯកសារចាត់តាំងនេះឯកសារចាត់តាំងដែលនៅសល់ហើយដែលធ្លាក់មកដល់ដៃខ្ញុំបាទក្នុងរយៈកាលនៃការស៊ើបអង្កេតនេះខ្ញុំឃើញមានពីរឯកសារថ្ងៃទី 30 មីនា 1976នេះមួយហើយនិងឯកសារ ថ្ងៃទី 9 តុលា 1975 នេះ 2 តែឯកសារនេះ ជាឯកសារ សម្ងាត់ មិន ធ្លាក់ ដល់ ដៃ ខ្ញុំ បាត់ ជា អ្នក អនុវត្ត នៅ ខាង ក្រោម ទេ ជាឯកសារ នៅ ខាង លើ របស់ គេ នោះ ដូច្នេះ សរុប មក វិញ ខ្ញុំ ចង់ និយាយ ថា ការ ចាត់ តាំង មន្ទីរ ស 21 នេះ គ្មាន លិខិត ចាត់ តាំង ជា ផ្លូវ ការ មាន ត្រា មាន អី ទេ អត់ ប្រើ ត្រា ទេ សូម្បី តែ ឯកសារ ថ្ងៃ 30 មីនា 1976 និងឯកសារ ថ្ងៃ 9 តុលា 1975 ក៏អត់ មាន ត្រា អត់ មាន ហត្ថលេខា ដែរ ទៅ កម្រិត ឆ្កុយ ប៉ុន្តែ ណា ក៏ គោរព អា ឯកសារ ហ្នឹង ដែរ clear អា ថ្ងៃ 30 មីនា 1970 គឺ ទាំង អាច ទាំង រឹស ទាំង កល មក ជា clear របស់ ពលពត ខ្លីៗៗៗ ទៅ អញ្ចឹង ណា ក៏ ស្គាល់ ដូច្នេះ ថា ពលពត សម្រេច ហើយ វា ទៅ ជា ច្បាប់ វា ទៅ ជា មាគ៌ា សរុប មក វិញ ខ្ញុំ ចង់ បញ្ជាក់ ជូន លោក ចៅ ក្រម ដែល បាន មាន ប្រសាសន៍ សួរ ខ្ញុំ បាន អម្បាញ់ មិញ ថា មាន ការ ចាត់ តាំង ទេ ជា ផ្លូវ ការ ជា លាលាក់ អសរ ទេ បាទ អត់ ទេ ហើយ សូម អរ គុណ ដែល លោក ចៅ ក្រម បាន សួរ ខ្ញុំ តោះ ទៅ ទៀត មាន ឯកសារ មួយ សម្រាប់ បញ្ជាក់ ថា ស 21 វា ស្ថិត នៅ ក្រោម ការ គ្រប់ គ្រង របស់ សុន សេន គឺ ដោយយោង ទៅ តាម សកម្មភាព ផ្ទាល់ រាល់ ខ្ញុំ រាល់ ថ្ងៃ របស់ ខ្ញុំ បាទ ទៅ ជាមួយ នឹង មេ ហើយ នឹង យោង តាម ឯកសារ ថ្ងៃ 9 តុលា 1975 ឯ ចំណាយ ការ តាក់ទង រវាង ស 21 និង មន្ទីរ នគរ បាល ទូ ទាំង ប្រទេស គ្មាន ខ្សែ តាក់ទង ទៅ ទឹង ទេ មាន តែ ការ តាក់ទង តាម ខ្សែ បណ្ដោយ គឺ មន្ទីរ នគរ បាល ភូមិភាគ ណា លេខា ភូមិភាគ នោះ ជា អ្នក ទទួល ខុស ត្រូវ
ឯកសារដែលនៅសល់ជាគោល Monsieur le Président Je voudrais qu'on vérifie la traduction n'est-ce pas Est-ce que vous pourriez répéter Monsieur Douc quand vous parlez de ligne horizontale ou verticale je crois qu'il y a des problèmes de traduction est-ce que vous pourriez reprendre doucement s'il vous plaît អាចមានបញ្ហាក្នុងការបកប្រែអញ្ចឹងសូមលោកនិយាយម្ដងទៀតបាទលោកកង្កៀងសូមនិយាយម្ដងទៀតដោយសារមានបញ្ហាការបកប្រែភាសាឥឡូវនេះយើងកំពុងតែមានបញ្ហាស្មុគស្មាញអំពីបញ្ហាបកប្រែភាសានេះហើយមានដំណើរហើយយើងនឹងពិចារណាសម្រេចនៅក្នុងអំឡុងពេលឆាប់ៗខាងមុខប៉ុន្តែឥឡូវនេះយើងមិនរងចាំទេដំណើរការនឹងតែប្រព្រឹត្តទៅតាមអ្វីដែលយើងគ្រោងទុកប្រឹងប្រែងអស់លទ្ធភាពដើម្បីប្រព្រឹត្តទៅឲ្យខាងតែបានដើម្បីជំរុញដំណើរការយើងសូមឆ្លើយឡើងវិញអំពីបញ្ជាក់ឡើងវិញអំពីខ្សែបដោខ្សែទៅតឹងមិញនៃមន្ទីរសន្តិសុខដែលលោកឆ្លើយនឹងសំណួររបស់ចក្រមខ្ញុំសូមបញ្ជាក់ថាអ្វីដែលហៅថាការតាក់ទងតាមខ្សែទៅតឹងការតាក់ទងតាមខ្សែទៅតឹងគឺតាក់ទងតែសន្តិសុខនិងសន្តិសុខគ្នាឯងឧទាហរណ៍សន្តិសុខស21ទៅតាក់ទងជាមួយនឹងសន្តិសុខភូមិភាគបាក់ចឹងនឹងហៅថាការតាក់ទងតាមខ្សែទៅទិនបារាំងហៅការតាក់ទងបែបនេះថាស្អី relation horizontal បាយគេហៅអញ្ចឹងនេះខ្សែតាក់ទងពីស21ទៅមន្ទីរនគរបាលភូមិភាគបាក់ចឹមក៏អត់ខ្សែតាក់ទងរបស់ស21ទៅនគរបាលភូមិភាគពីយប់ក៏អត់ខ្សែតាក់ទងរបស់ស21ទៅភូមិភាគកណ្ដាលក៏អត់គឺគ្មានទេការតាក់ទងនគរបាលនិងនគរបាលបែបនេះដូច្នេះបានន័យថាគ្មានការតាក់ទងបែប horizontal ទេមានតែការតាក់ទងបែបខ្សែបណ្ដោយគឺពីខ្ញុំពីស21ទៅមេខ្ញុំលោកគ្រូសុនសេនគឺពីក្រោមឡើងលើពីលើចុះក្រោមអាចប្រងហៅថា horizontal អត់ណេ vertical ការតាក់ទងបែបនេះវាមានបញ្ជាក់ដោយឯកសារមួយគឺឯកសារថ្ងៃ30ខែមិនិនា1976អ្នកដែលមានសិទ្ធិសម្រេចកំតិចនៅតាមមូលដ្ឋានជនបទគឺអចិន្ត្រៃយ៍ភាគពាក្យអចិន្ត្រៃយ៍ភាគមួយម៉ាត់នេះមិនមានសំដៅសមាជិកអចិន្ត្រៃយ៍ទាំងមូលលេគឺសម្ដៅលេខាជាពិសេសគឺសម្ដៅលេខាជាពិសេសខ្ញុំសូមលើកឧទាហរណ៍មួយពីរឯកសារដែលចាំសំហៅខ្សែលេខាភូមិភាគ800ថ្មី801គឺអត់ដល់ថ្មីរាយការណ៍មកពលពតវាបង្ហាញគឺពីលេខាភូមិភាគឈ្មោះចាំងសំហៅខ្សែហៅកងចាប់នេះមកប៉ុលពតនេះជាភស្តុតាងមួយបញ្ជាក់ថាគឺវាទៅតាមខ្សែបណ្ដោយអញ្ចឹងហើយនៅពេលដែលចាំងសំហៅកងចាប់ហៅខ្សែទៅចាប់មនុស្សគឺប៉ះលើបងប្អូនប្រពន្ធខៀវសំផនទទួលកងចាប់ហៅខ្សែហៅចាំងសំនេះវាមានសំណុំរឿងអ៊ុលអ៊ុលមកស្រាប់ប៉ុលពតឲ្យគេចាប់ចាំសំហៅខ្សែមកឲ្យចូលសពភី1បណ្ដោយផោះតាងគឺនៅក្នុងសេចក្តីសារភាពចុងក្រោយកំណត់ហេតុសួរចម្លើយចុងក្រោយរបស់ខៀវសំផនដូច្នេះវាបញ្ជាក់ដូច្នេះវាបញ្ជាក់ថាគ្មានខ្សែទៅតឹងពីស21ទៅ I'm sorry Mr. President I apologize to the accused please
a little more slowly. My learned friend and I, for the defence, are looking at each other across the room and shaking our heads. We're not really getting this. Oui, je crois qu'il me semble absolument indispensable qu'on puisse avoir la référence exacte du document dont il est question. Sinon, j'ai peur que ça ne serve pas à grand-chose. Donc, est-ce que l'accusé pourrait nous donner la référence du document dont il est en train de parler ? យឺតណាដើម្បីឲ្យមានការបកប្រែតន់ទីពីរគឺមានការសុំឲ្យមានការបង្ហាញនៅឯកសារដែលលោកឆ្លើយឲ្យយោងទៅលើឯកសារផ្សេងៗនោះសុំឲ្យមានការបង្ហាញនៅឯកសារដែលយោងផងបានទេអរគុណលោកព្រះអញ្ញានិងអរគុណលោកចក្រមឡាវែង ឯកសារដែលខៀវសម្ព័ន្ធកតិកាថាចាប់បងប្អូនប្រពន្ធគាត់មកហើយប្រពន្ធសម្រេចចាប់ច័ន្ទសំហឹកខ្សែនេះឯកសារលេខដែរD45ជាខ្មែរនៅខាងបន្ទាត់ដើមហ្មងឯកសារលេខដែរD45បន្ទាត់ អត់ពោះទី5គឺបាននៃតំពក EAN00 56692បន្ទាត់ខាងដើមហ្មងនេះជាឯកសារជាអត្តបទជាខ្មែរខ្ញុមសូមអានអត្តបទជាខ្មែរសំណួររបស់ជំនួយការសហប្រតិអញ្ញា ឆ្លើយក្នុងចំណោមអ្នកដែលត្រូវចាប់ខ្លួនមានបងប្អូនរបស់ប្រពន្ធខ្ញុំហើយត្រូវបានដោះលែងនឹងបញ្ជូនមកតាខ្មៅអង្គភាពនៅតាខ្មៅទទួលបន្ទុកផ្គត់ផ្គង់បុគ្គលិកកមួយនិងកបីហើយប្រពន្ធខ្ញុំបានទទួលគាត់នៅតាខ្មៅកម្មាភិបាលដែលជាអ្នកចាប់គឺកងចាប់ដែលបន្ទាប់មកខ្លួនគាត់ក៏ត្រូវគេចាប់ខ្លួនផងដែរ ដូច្នេះឯកសារមួយនេះវាបញ្ជាក់ទូនាទីរបស់កងចាប់ទៅលើមន្ទីរសន្តិសុខនៅភូមិភាក801ឯចំណែកឯកសារមួយទៀតខ្ញុំអត់បានយកមកទេនៅលើលិខិតបញ្ជូនរបស់កងចាប់បញ្ជូនសេចក្តីសារភាពរបស់សាន់អៀបសាន់អៀប មកប៉ុលពតសំអៀបនឹងប្រធានពាណិជ្ជកម្មនៅភ្នំពេញមកប៉ុលពតខ្ញុំអត់បានយកមកទេឯកសារនេះសហចៅក្រមសើបអង្កេតឲ្យខ្ញុំបញ្ជាក់សារថ្មីម្ដងទៀតហើយដូច្នេះយោងតាមឯកសារដែលមានក្នុង Mr. President, the document to which the accused refers is a procès verbal of Khieu Somphan on the 14th of December 2007, and it is not in case file 1. We have a slight problem. The defence, of course, may wish to put this on the case file. It's a matter if they wish to apply, but it's currently not on the case file.
ឥឡូវនេះស្ថានភាពដូចជាតឹងតែងដែរហើយហើយពេលវេលាក៏ដល់ពេលកំណត់ត្រូវសម្រាកហើយដូច្នេះអង្គជំរាបព្រះប្រកាសសម្រាកសកម្មការថ្ងៃនេះគឺផ្អាកត្រឹមប៉ុណ្ណេះហើយលើកទៅបន្តសកម្មការនៅព្រឹកថ្ងៃស្អែកអង្គជំរាបប្រកបឲ្យអនុរិយមន្ត្រីឃុំឃាំងនាំជំនួយចាប់ចោតទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំគាត់មកកាន់ទីនេះនៅថ្ងៃព្រឹកថ្ងៃស្អែកបានមុនម៉ោង 12:00 សំណុំពរនិងតម្រូវការនៃនីតិវិធីអញ្ចឹងសូមអញ្ចឹងឲ្យសូមអញ្ជើញអ្នកដែលទៅចូលរួមក្នុងសម្មនាការអញ្ជើញមកចូលរួមឲ្យបានមុនម៉ោង 9 នៅថ្ងៃស្អែកបាទ